នេះយុទ្ធការរបស់ដែរចូលចិត្តអាស្មោះអូយដាក់ចិត្តវាអាមាអូយចាក់ចាក់ទៀតអូយងំអញអើយប៉ុន្តែផឹកមិនគ្រប់ហ៎នោះរងចាក់ស្រាបៀម៉ែអញហើយផឹកចុះមានអីខ្លែងដែរណែខ្មែរសុទ្ធសាតហូបខ្មែរអាមេគីមីតែសម្លាញ់ចុះប៉ុណ្ណឹងស៊ីមីក្រូណាណោះកើតមកវិញចាំពេញស្រាអូមែនតោះនិយាយចាស់ពុកម៉ាក់ផឹកតោះតោះផឹកដែរតែមកកត់ណាងឹតស្អីអាយពេលបន្តាណាហ៎បន្តាចាប់ដល់ហើយអូចាមកទៅវិញអាយជួចចាប់អាហ្នឹងអាអើយហើយសម្លាញ់ចិត្តតែមកត្រូវចិត្តគ្នាមកជែកជែកឯងខ្លះសេពីទូវិញក៏មិនអាហ្នឹងចេញមកពីទូហ្មងរីជីណលមកណាចូលចិត្តណាស់គ្នាថ្ងៃហ្នឹងអាយុធការហ្នឹងនោះពេញយំហ្នឹងអាចណែអាយ៉ាណែចតងឲ្យប្រឡងថ្ងៃអីហ៎ជួយឲ្យតែខ្វល់អីប្រឡងធ្លាក់ជាប់វាដែរសំខាន់ហ៎សំខាន់ម៉ែអញមានលុយងាប់ហ่าម៉ែអញកូនមួយឯងត្រូវអ្ហាអញបងប្អូនតែឯងមានលុយធ្វើអីកើតមានលុយអីឯងចាំមានលុយធ្វើអីកើតដែរហ្នឹងហើយទៅពូម៉ាហើយគុំខ្វល់ធ្វើអីកើតដែរមានលុយហ่ะអាយ៉ាពូម៉ាឯងលៀនមួយឯងនោះបាក់ដប់ដល់ថ្ងៃណាមួយជីកង់នោះអើហ្នឹងហើយណាអូអាសើបកែថ្នាក់អញចាអាសម្រាយកែម្លៅហ្នឹងទេអាស្រ័យម្នេះមកដាក់មកកំប៉ុងឯងញ៉ាញ់ថាខ្ញុំធ្វើអីចាអូឯងគឺផឹកលេងឯងអត់គេសុំតុកគ្នាជិះផឹកឯងហើយចិត្តដល់ថ្ងៃប្រឡងហើយគេអត់ខ្ញុំមានតែមើលមេរៀនមើលអីហ្នឹងអានេះស្រ័យកែម្លៅហ្នឹងឯងហើយបានធ្វើវិជ្ជាឯងមិនបាច់ពុះមាត់ឯងអាគីឡូស្រាសោស្រាថ្នាំមកឯងផឹកមកអត់គេសុំតុកគ្នាជិះផឹកមែនតើឯងតើអាស្រ័យមកចេះទូមានទេអញណាតើសិនឯងក៏ពីចង់ដាក់ខ្លួនឯងហ៎អាមិនបាច់គិតទេគិតតែខ្លួនឯងទៅ
ត្រូវឲ្យឡាយឲ្យស៊ីកំប៉ុងមានហ្នឹងឯងណាស់ស្រែកែម្លាំងទៅឯងណែនាំខ្មោចទៅខ្លួនឯងក្រលហាមយើងសំខាន់ដល់យើងមានលុយយើងធ្វើអីក៏កើតទៅខ្មោចកើតមកជាកូនអ្នកក្រខំប្រឹងពីលចេញពីស្រុកឈានជើងចេញទៀងទឹកណែចិត្តកូនគ្រាដែរមិនចង់ឃ្លាតពីលោកទេតើអំពីជីវិតទួឆ្ងាយក៏ដាច់ចិត្តដែរកូនសូមលាពុកម៉ាញ៉ាឃើញអាសម្លែហ្នឹងផឹកលែងឆ្ងាញ់មើលមិនណែនាំណែនាំដូចម៉ែអើអញអីតោះផឹកចៃមិនហ្នឹងទៅទៅក្រោកគេទៀតចាអើយឺរឿងអាហ្នឹងអាអើបាច់តោះបងហ្អាយណាមកយកតោះមែនអាទៅមកបាច់ជួយណាជិះសួរប៉ាបាទខ្ញុំជាកូនផនកូនថាម៉េចគ្រូថ្នាក់ចរាចរណ៍អញមានរឿងអីមិញអូមានរឿងអីណាប៉ាគ្នាជប់គ្រូថ្នាក់ចរាចរណ៍
ូអូចៅពីតែចៅចុះហ្នឹងហ្នឹងអញក៏អត់ដឹងអីអត់ចេះរកស៊ីហើយវាមិនអាអញនៅគេដូចអញវាមិនវាអត់ស្គាល់ដំណងអាហ្នឹងអូអាចៅមេជើងកណាទៀតមេហ្នឹងហើយតើក្រុមហ្នឹងយ៉ាងអញ្ញមជឿនទៅចាំមកខ្ញុំជឿនអាចារ្យមិនអាចអ្នកខ្លួនមកកាន់ហ្នឹងមកពីគ្នាអត់ស្ដាប់ពីទូមានខ្ញុំអីសម្លាញ់ហើយចុះឪពុកម្ដាយឯងទៅណាហើយគាត់ជួបខ្លួនឆ្នាំច្រើនជួបអូហើយចុះក្រុមរបស់ឯងហ៎អត់ពីអត់ពីខ្លួនឯងទៅខ្ញុំហ៊ុនគ្នាមកខ្ញុំគិតតដើរលេងស៊ីផឹកឥឡូវក្រុមហ៊ុនណាលោកលាយអស់អត់អីទីសំណាញ់យើងនៅតែជាមិត្តគ្នាណាចាំគ្នាជួយឯងណាចាំគ្នារកខាងជួយឯងខ្ញុំជួយជាតិជួយពាក្យដែលគ្នាប្រមាថជាតិឯងលើកមុនជាតិអត់អត់ខឹងគ្នាពាក្យតែឯងប្រមាថគ្នាគឺគ្នាចងចាំទុកក្នុងទុកបាក់នេះចេញហើយពាក្យអាពាក្យប្រមាថដែលមិត្តគេឯងប្រមាថគ្នាគឺគ្នាមានសត្វថ្ងៃគឺមកពាក្យប្រមាថរបស់ឯងហ្នឹងឯងអត់គ្នាខំប្រឹងទៅបានទៅសត្វថ្ងៃនេះគ្នាគួរតែអរគុណឯងវិញទេម្លាញ់តោះ